តោះកម្មវិធីរបស់យើងក៏សូមគោរពអញ្ជើញលោកអ្នកបានទៅទស្សនានៅប្រភេទរថយន្តវិញម្ដងដែលប្រភេទរថយន្តក៏ជាចិត្តទីចាប់អារម្មណ៍មួយសម្រាប់អនុរសនេកញ្ញាហើយជាពិសេសសម្រាប់ម៉ាករថយន្តនៃកម្មវិធីរបស់យើងជម្រាបជូននៅពេលនេះគឺជាម៉ាករថយន្តមួយដែលមានការពេញនិយមមែនទែនសម្រាប់អ្នកអភិជនបាទគឺប្រភេទរថយន្ត BMW ឥឡូវនេះចេញសេរីថ្មីឆ្នាំ2015ហើយចង់ដឹងថាតើរូបរាងដ៏ថ្មីសម្លាងរបស់ BMW ឆ្នាំ2015នេះមានភាពទំនើបក៏ដូចជាកាន់តែស្រស់ស្អាតបែបណានោះសូមទីក្រុមបញ្ជាលោកសេនកញ្ញាបាទទស្សនានៅវីដេអូនៃកម្មវិធីរបស់យើងដូចតទៅបង្អួចរថយន្តស៊េរីឆ្នាំ2015របស់ BMW ក្រុមហ៊ុនផលិតរថយន្តទំនើបនិងប្រណិត BMW បានបង្ហាញវីដេអូមួយអំពីរថយន្ត BMW-I8 ឆ្នាំ2015ដែលចាប់ផ្ដើមនៅពេលឆាប់ៗនេះបង្អួចរថយន្តស៊េរីទំនើបមួយនេះត្រូវបានរចនាម៉ូដឡើងនិងបង្ហាញឲ្យឃើញជាលើកដំបូងអ្វីដែលអ្នកអាចជួបប្រទះជាមួយរថយន្ត BMW គឺសក្តានុពលអំណរនិងចំណង់ចំណូលចិត្តការប្រើប្រាស់ប្រេងឥន្ធនៈថយចុះនិងបង្កើនអារម្មណ៍រីករាយរបស់អ្នកបើកបរគ្រប់រថយន្ត BMW ទាំងអស់ត្រូវបានបំពាក់ជាមួយនឹងបច្ចេកវិទ្យា Efficient Dynamics រថយន្ត BMW មានលក្ខណៈស្តង់ដារចា៎